អ្នកយល់ថាកម្ពស់របស់អ្នកទៀមជាងគេបំផុតក្នុងចំណោមមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាឬនៅក្នុងគ្រួសាររបស់អ្នកនោះអ្នកត្រូវដឹងថាមានវិធីសាស្ត្រមួយចំនួនដែលអាចជាជំនួយក្នុងការជួយពន្លូតកម្ពស់របស់អ្នកតាមបែបធម្មជាតិកម្ពស់របស់មនុស្សមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងសកម្មភាពរស់នៅទម្លាប់និងដំណពូជដែលមានឥទ្ធិពលដល់បញ្ហានៃការលូតលាស់នៃរាងកាយបើអ្នកកំពុងតែស្ថិតក្នុងវ័យនៃការលូតលាស់ហើយចង់បានកម្ពស់ធំខ្ពស់នោះអត្ថបទនេះប្រហែលជាអាចជួយអ្នកទី1មានរបបអាហារត្រឹមត្រូវមនុស្សទូទៅតែងតែគិតថាការបរិភោគអាហារច្រើនហួសកម្រិតនឹងធ្វើឲ្យខ្លួនរបស់ពួកគេធាត់និងមើលទៅមានកម្ពស់ទាបប៉ុន្តែបើអ្នកបរិភោគវាត្រឹមត្រូវនឹងទៀងទាត់នោះវាអាចឲ្យអ្នកមានកម្ពស់ខ្ពស់ជាងមុននិងមានអារម្មណ៍ស្រស់ថ្លាទី2បរិភោគអាហារដែលមានសារធាតុប្រូតេអ៊ីនឲ្យបានគ្រប់គ្រាន់សារធាតុទាំងនោះមាននៅក្នុងសាច់ត្រីសណ្តែកនិងទឹកដោះគោដែលអាចជួយឲ្យសាច់ដុំមានការលូតលាស់និងជួយឲ្យឆ្អឹងរឹងមាំម្យ៉ាងវិញទៀតអ្នកគួរតែកាត់បន្ថយនៅអាហារដែលមានសារធាតុកាបូហៃដ្រាតដែលមាននៅក្នុងភីហ្សានំខេកនំផ្អែមនិងសូដាបរិភោគដែលមានជាតិកាល់ស្យូមឲ្យបានគ្រប់គ្រាន់អាហារទាំងនោះមាននៅក្នុងបន្លែបៃតងនិងទឹកដោះគោដែលអាចជួយជំនួយដល់ឆ្អឹងក្នុងការលូតលាស់ទី3បរិភោគអាហារដែលមានជាតិសង្កសីឲ្យបានគ្រប់គ្រាន់អាហារទាំងនោះមាននៅក្នុងងាវសមុទ្រល្ពៅគ្រាប់ធញ្ញជាតិសាច់ឈាមសណ្តែកដីនិងក្តាមទី4បរិភោគអាហារដែលមានជាតិវីតាមីន D វីតាមីន D ជួយឲ្យឆ្អឹងនិងសាច់ដុំរបស់ក្មេងៗមានការលូតលាស់បានយ៉ាងឆាប់រហ័សវីតាមីននេះមាននៅក្នុងសាច់ត្រីបន្លែឬនៅក្នុងផ្សិត5ទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ជាប្រចាំពេលគេងលក់ជាពេលវេលាដ៏ល្អបំផុតដែលខ្លួនប្រាណរបស់អ្នកមានការលូតលាស់ដូច្នេះការគេងឲ្យបានគ្រប់គ្រាន់បានផ្ដល់ពេលវេលាឲ្យបានត្រឹមត្រូវនិងច្រើនបំផុតសម្រាប់ការលូតលាស់ទៅដល់សារពាង្គកាយរបស់អ្នកបើអ្នកមានអាយុក្រោម20ឆ្នាំនោះអ្នកគួរតែគេងឲ្យបានពី9ទៅ11ម៉ោងក្នុងមួយយប់ដើម្បីឲ្យរាងកាយលូតលាស់បានល្អនិងឆាប់រហ័សទី6ស្វែងយល់ពីបញ្ហាដំណពូជជាទូទៅអ្នកវិទ្យាសាស្ត្រគិតថា60ទៅ 80% នៃកម្ពស់របស់អ្នកមកពីដំណពូជរបស់អ្នកប៉ុន្តែទោះបីជាមកពីដំណពូជក៏ដោយឬមិនមែនក៏ដោយមិនប្រកាសថាអ្នកមិនអាចលូតកម្ពស់បាននោះទេអ្វីដែលសំខាន់អ្នកត្រូវយកចិត្តទុកដាក់ចំពោះខ្លួនឯងទាំងអាហារនិងការហាត់ប្រាណទី7កុំធ្វើអ្វីដែលប៉ះពាល់ដល់ការលូតលាស់របស់អ្នកបើអ្នកមិនបានធ្វើអ្វីជួយដល់ឲ្យការលូតលាស់នៃរាងកាយរបស់អ្នកទេនោះអ្នកក៏មិនគួរធ្វើអ្វីដែលប៉ះពាល់ដល់ការលូតលាស់វាដែរថ្នាំញៀនបារីនិងគ្រឿងស្រវឹងគឺជាមូលហេតុដែលធ្វើឲ្យមានការប៉ះពាល់ដល់ការលូតកម្ពស់របស់អ្នក